វិជ្ជបណ្ឌិតជំនាញឲ្យដឹងថាមូលហេតុចម្បង4យ៉ាងបណ្ដាលឲ្យកើតជំងឺមហារីករួមមានកតាសែនឬដំណរពូជការជក់បារីរបបអាហារទទួលទាននិងមិនបានហាត់ប្រាណការប៉ះពាល់ក្រោមកម្ដៅថ្ងៃខ្លាំងពេកកតាគីមីមេរោគនិងការឆ្លងផ្សេងផ្សេងតើគេអាចកាត់បន្ថយហានិភ័យខ្ពស់នៃជំងឺមហារីកបានដែរឬទេនៅក្នុងនីតិសុខភាពប្រចាំសប្តាហ៍នេះអ្នកស្រីម៉ៅសុធីនីសូមរាយការណ៍ជូនពុស្ដាអំពីរឿងនេះជំងឺមហារីកគឺជាជំងឺកាចសាហាវដែលសម្លាប់មនុស្សច្រើនជាងគេបំផុតនៅក្នុងពិភពលោកចាក្រុមគ្រូពេទ្យជំនាញអះអាងថាគេអាចកាត់បន្ថយហានិភ័យខ្ពស់នៃជំងឺមហារីកបានប្រសិនបើមនុស្សគ្រប់គ្រប់គ្នាយល់ដឹងច្បាស់ពីមូលហេតុវិធីបង្ការនិងការពិនិត្យសុខភាពទៀងទាត់ដើម្បីអាចទទួលបានសេវាព្យាបាលទាន់ពេលវេលានៅពេលដែលជំងឺមហារីកនេះចាប់ផ្ដើមដំណាក់កាលដំបូងដំបូងចាន់លោកវិជ្ជបណ្ឌិតគួចមេលីខ្មែរអាមេរិកាំងដែលបច្ចុប្បន្នរស់នៅក្នុងប្រទេសកម្ពុជានិងផ្សព្វផ្សាយពីសារៈសំខាន់នៃសុខភាពរបស់ប្រជាពលរដ្ឋខ្មែរមានប្រសាសន៍នៅក្នុងគណនី Facebook របស់លោកអំពីមូលហេតុសំខាន់សំខាន់មួយចំនួនដែលបណ្ដាលឲ្យកើតជំងឺមហារីកវាកើតមកមានទី1ម្ហូបអត់ស្រស់បន្លែមានរោគម្ហូបអត់មានអនាម័យបើណៃម្ហូបដែលឯងញ៉ាំហ្នឹងជារបស់ខ្លាញ់របស់ចាំងធូនខ្លាញ់មិនល្អខ្លាញ់យកពីណាមកក្បាលជន់គ្នាអញ្ចឹងអញ្ចឹងរបស់ដែលធ្វើឲ្យប្រែប្រួល DNA យើងជីនយើងនេះដែលចេញមកពីរបស់ដែលឆ្អិនខ្លាំងពេកក្តៅខ្លាំងពេកខ្លោចខ្លាំងពេកវាដូរសារធាតុហ្នឹងវាបង្កើតគេហៅថាដូរសារធាតុដើមទៅសារធាតុថ្មីដែលជាជាតិគីមីបំផ្លាញកែប្រែ DNA អញ្ចឹងបំផ្លាញ DNA ប្រែគូប្រែប្រួល DNA គឺជាការមហារីកចាន់លោកវិជ្ជបណ្ឌិតរូបនេះមានប្រសាសន៍បន្តថាក្រៅតែពីប្រភេទអាហារដែលបរិភោគការជក់បារីកតាគីមីមេរោគនិងកតាផ្សេងផ្សេងមួយចំនួនទៀតក៏ជាមូលហេតុបណ្ដាលឲ្យកើតជំងឺមហារីកផងដែរហើយទី3គេហៅថាមេរោគដូចជាបាក់តេរីវ៉ៃរើសមិនអញ្ចឹងហើយទី4គឺ radiation ដូចយើងទៅ X-ray យើងទៅជក់ប៉ះអារ៉េដុនជាភ្លើងដែលថាអត់មានក្លិនណាជាតិហ្គាសដែលអត់មានក្លិនហើយអត់មានពណ៌អញ្ចឹងការកើតមហារីកវាមានសារធាតុគីមីបូកនឹងហ្គាសអាហ្នឹងប្រភេទមួយធ្វើកើតមហារីកមួយទៀតគេហៅថា ultraviolet គឺភ្លើងមកពីពន្លឺថ្ងៃកើតមហារីកមួយទៀតគឺមកពី alcohol ប្រៃបាទហើយបើសិនជា processed meat វិញអាហ្នឹងធ្ងន់ណាស់ប្រហុកម៉ាំបាទអាមេរិកាំងវិញ bacon sausage hot dog ទាំងអស់ហ្នឹងណាសិតតែរបស់ process របស់ហ្នឹងគឺសារធាតុមហារីកខ្ពស់ណាស់ចាក់ហេតុតំពាល់សុខភាពនៃសមាគមជំងឺមហារីកនៅសហរដ្ឋអាមេរិកឲ្យដឹងថាអ្នកដែលកើតជំងឺមហារីកគេអាចកត់សម្គាល់នៅរោគសញ្ញាមួយចំនួនដូចជាអស់កម្លាំងខ្លាំងមានសាច់ដុំរឹងនៅលើស្បែកស្រកទម្ងន់ឬក៏ឡើងទម្ងន់ខ្លាំងស្បែកឡើងស្លេកស្លាំងឬក៏ឡើងក្រហមផ្លាស់ប្ដូរទម្លាប់បន្តបង់ក្អកអត់ឈប់ពិបាកដកដង្ហើមពិបាកលេបអាហារមានអារម្មណ៍មិនស្រួលខ្លួនក្រោយបរិភោគរួចឈឺចុកចាប់នៅក្នុងសាច់ដុំឬសន្លាក់ដៃជើងគ្រុនក្តៅបែកញើសនៅពេលយប់និងធ្លាក់ឈាមជាដើមចាក់កែតម្ពាល់ដដែលបន្តថាអ្នកកើតជំងឺមហារីកភាគច្រើនគឺមានអាយុលើសពី65ឆ្នាំឡើងទៅក៏ប៉ុន្តែក៏មានករណីខ្លះអ្នកកើតជំងឺមហារីកមានវ័យក្មេងឬក៏ជំទង់ដូចនេះការរស់នៅប្រកបដោយផាសុកភាពគឺជាវិធីដ៏ល្អបំផុតដើម្បីកាត់បន្ថយហានិភ័យខ្ពស់នៃជំងឺមហារីកជាលោកវិជ្ជបណ្ឌិតគុជមេលីមានប្រសាសន៍ថានៅប្រទេសកម្ពុជាប្រជាពលរដ្ឋខ្មែរគួរបរិភោគត្រីសាច់មាន់និងបន្លែផ្លែឈើឲ្យបានច្រើនសម្រាប់ទ្រទ្រង់សុខភាពហើយនឹងកាត់បន្ថយការទទួលទានអាហារដែលផ្អាប់ទុកយូរអាហារបំពងឬក៏អាំងរហូតដល់ខ្លោចអញ្ចឹងហងៃអាមេរិកញ៉ាំអានឹងច្រើនជាងគេហើយខ្មែរញ៉ាំមិនដូចអញ្ចឹងដែរតែស្រៀងអញ្ចឹងដែរខ្មែរយើងកាត់មហារីកក៏ច្រើនដែរមហារីកស្បាំណាមហារីកស្បូនមានច្រើនអញ្ចឹងសាច់ល្អជាងគេគឺត្រីសាច់មាន់សាច់ជ្រូកមាសុំហើយបើសិនជាត្រីវិញគេហាមវិញពេលយើងមានឆ្លងទន្លេបើសិនជាត្រីគេញ៉ាំបានកុំឲ្យត្រីសមុទ្របើឆ្លងទន្លេគេមកញ៉ាំត្រីសមុទ្រទេគ្រឿងសមុទ្រទេវាមានជាតិមើក្រីច្រើនដែលធ្វើឲ្យប៉ះទង្គិចដល់កទី2គេហៅថាសានពន្លឺថ្ងៃបាទពន្លឺថ្ងៃណាហ
hay khmai dương ở chân đá cho chất thơ xe nó cả đạt ngay ở đây cột ở đây bị ấy hay chụp chụp bài so cho chất từ cái hà ngay sầm bốn á chân cho chất té cả mahari bài từ té chụp chất so cả chân chân dương phù admin melanin nè admin melanin admin là bộ phận cá bị sai thì chân thở ngay chân cả mahari ចាក់គេហាត់ទំព័រសុខភាពនៃជំងឺមហារីកក៏បានឲ្យដឹងបន្ថែមថាទោះបីជាគ្មានវិធីណាមួយដើម្បីការពារនិងបង្ការជំងឺមហារីកក៏ដោយក៏ក្រុមគ្រូពេទ្យជំនាញនៃជំងឺមហារីកនិងលោកវិជ្ជបណ្ឌិតគួចមេលីបានផ្ដល់ដំបូន្មានដូចគ្នាថា វិធីដែលល្អបំផុតដើម្បីកាត់បន្ថយហានិភ័យខ្ពស់នៃជំងឺមហារីកគឺឈប់ជក់បារីជៀសវាងការប៉ះពាល់និងកម្ដៅថ្ងៃខ្លាំងពេកលាបឡេការពារកម្ដៅថ្ងៃទទួលទានរបបអាហារល្អមានជីវជាតិត្រង់សុខភាពដូចជាបន្លែផ្លែឈើគ្រាប់ធញ្ញជាតិនិងសាច់គ្មានខ្លាញ់ចាប់បរិភោគទឹកឲ្យបានច្រើននិងបន្ថយការទទួលទានតារាច្រើនហួសហេតុ ហាត់ប្រានដូចជាដើរឲ្យបាន30នាទីក្នុងមួយថ្ងៃរក្សាទម្ងន់កុំឲ្យធាត់ជ្រុលហួសហេតុពេកចាប់បន្ថែមពីនេះគឺណាត់ជួបជាមួយគ្រូពេទ្យទៀងទាត់ដើម្បីពិនិត្យសុខភាពដូចជាពិនិត្យមហារីកសុដន់មហារីកក្រពះមហារីកសួតនិងក្រពេញប្រូស្តាត ចាប់ព្រមទាំងចាក់ថ្នាំបង្ការដូចជាវ៉ាក់សាំងការពីវីរុសនៃជំងឺរលាកថ្លើមប្រភេទ B នៃជំងឺមហារីកថ្លើមហើយនិងបង្ការមេរោគ HPV សម្រាប់ការពារជំងឺមហារីកស្បូនជាដើមចាក់ចំពោះវិធីព្យាបាលវិញគឺបណ្ដាលឲ្យមានផលវិបាកជាច្រើនដល់សុខភាពរួមមានការឈឺចាប់នៅក្នុងខ្លួនអស់កម្លាំងខ្លាំងដោយសារតែវិធីព្យាបាលប្រើគីមីឬការប្រើវិទ្យុសកម្ម ចាំមានបញ្ហាផ្លូវដង្ហើមចង់ក្អួតរាករូសឬក៏ទល់លាមកប្រកាច់ងើបដើរពិបាកខ្លះប៉ះពាល់ដល់ប្រព័ន្ធសរសៃប្រសាទនិងខួរក្បាលដែលជាហេតុនាំឲ្យឈឺក្បាលខ្លាំងចាក្រុមវិជ្ជបណ្ឌិតជំនាញបន្តថាករណីខ្លះជំងឺមហារីកទោះបីជាព្យាបាលបានជាហើយក្តីក៏អាចកើតឡើងវិញដែរដោយសារតែមានកោសិកាមហារីកខ្លះបានឆ្លងទៅកន្លែងថ្មី អាស្រ័យហេតុនេះហើយត្រូវទៅពិនិត្យសុខភាពឲ្យបានទៀងទាត់តាមកាលកំណត់របស់គ្រូពេទ្យជំនាញ ដើម្បីកុំឲ្យខកខានទស្សនាវីដេអូថ្មីៗសូមចុច Subscribe រួចហើយចុចលើរូបបណ្ដឹង